វីដេអូសម្រាប់រឿងចិត្តទីមេត្រីរឿងតុក្កតាថ្មីមានចំណងជើងថាអាឡាដាំងវគ្គទី1រឿងនោះបានផលិតឡើងក្នុងឆ្នាំ1996ហើយវាល្អមើលខ្លាំងមែនទែនដូច្នេះចង់ដឹងថាសាច់រឿងនោះល្អមើលដូចជាអេដមីនអួតឬក៏អត់នោះសូមទៅចុច Subscribe និងដាក់រកគណ្ដឹងឲ្យប៉ុបពេលត្រកាត់រួចយើងទៅសម្រាប់លំអិតរឿងអាឡាដាំងនៅវគ្គទី1ទាំងអស់គ្នាបដាមសាច់រឿងដំបូងឡើយគឺនៅទីក្រុងអាក្រូបាចាហ្វាហើយនឹងសត្វសេករបស់គាត់នោះគឺកំពុងតែធ្វើពិធីដើម្បីបើកអារោងភ្នំដ៏អស្ចារ្យរបស់គាត់នោះដើម្បីយកចង្គៀងទឹកនឹងចេញមកពីខាងក្នុងរោងភ្នំនឹងគាត់ក៏បានប្រើបរិសុទ្ធចំណាស់ម្នាក់នឹងចូលទៅខាងក្នុងរោងភ្នំនឹងប៉ុន្តែនៅពេលដែលបរិសុទ្ធនោះគាត់ដើរទៅដល់កន្លែងរោងភ្នំនឹងរោងភ្នំនោះក៏វាបានស្រែកថាបរិសុទ្ធនោះមិនមែនជាអ្នកដែលអាចទៅយកចង្គៀងទឹកនោះបានទេស្រោចចប់នោះវាក៏បានបិទមាត់របស់វាហើយរលាចូលទៅខាងក្នុងខ្សាច់វិញទៅដែលធ្វើឲ្យចាហ្វាហើយនឹងសត្វសេករបស់គេនោះគឺខឹងយ៉ាងខ្លាំងឲ្យគេមិនដឹងថាតើគេអាចរកបរិសុទ្ធណានឹងអាចចូលទៅក្នុងរោងភ្នំអាចារ្យដើម្បីយកចង្គៀងទឹកនឹងបានមកទេហើយដំណោះស្រាយរបស់គេនឹងគឺមានតែគេទៅយកចង្ចៀនពេជ្ររបស់ព្រះមហាក្សត្រដែលចង្ចៀនពេជ្រនឹងគឺមានធម៌ពលអាចឲ្យចាហ្វានគាត់ធ្វើពីដឹងថាតើបរិសុទ្ធណាគឺជាអ្នកមានសមត្ថភាពអាចចូលទៅយកចង្គៀងទឹកនឹងឲ្យគាត់បានហើយបានកាត់ដល់ប្លង់មកយើងឃើញថាអាឡាដាំងនឹងគេកំពុងតែលួចនំប៉័ងមួយដើមជាមួយនឹងស្វាអាប៊ូរបស់គេនឹងរត់ញាត់ទីណែងពេញនៅខាងក្នុងទីក្រុងមានក្រុមទាហានផងមានម្ចាស់ហាងនំប៉័ងផងគេដេញចោលដេញឡើងគេដេញចោលដេញឡើងយើងទៅយើងឃើញថាទាំងក្នុងតុក្កតាទាំងក្រៅតុក្កតានឹងគឺយើងឃើញថាសម្រស់របស់តួអង្គឬក៏ទស្សនវិជ្ជានៅក្នុងទីក្រុងអាក្រូបានឹងគឺពិតជាស្រស់ស្អាតស្រស់សោភាខ្លាំងមែនទែនហើយដោយសារតែពួកគេទាំងពីរនាក់នឹងគឺជាមនុស្សដែលមានភាពប៉ិនប្រសប់ក្នុងការលួចចឹងទៅទាហានឬក៏ម្ចាស់នឹងអាចអាចចាប់ពួកគេតាន់ទេពេលនឹងគណៈពេលរីពេកំពុងតែហែកនំប៉័ងប្រងញ៉ាំស្រាប់តែឡាដាំងគាត់បានឃើញក្មេងប្រុសស្រីមួយគូនឹងគេអត់ឃ្លានហើយគាត់ក៏បានហុចនំប៉័ងរបស់គាត់នឹងឲ្យទៅក្មេងនោះទៅហើយស្វាអប៊ូនឹងឃើញម្ចាស់ខ្លួនឯងហុចនំប៉័ងអញ្ចឹងគេក៏បានហុចនំប៉័ងឲ្យក្មេងណែកំពុងតែឃ្លាននោះដែរបានពេលនឹងក៏ស្រាប់តែមានប្រតិបត្តិម្អងនឹងគាត់បានធ្វើដំណើរចូលទៅខាងក្នុងព្រះនគរដើម្បីជួបជាមួយនឹងព្រះនាងចាស់ស្មៀនព្រោះច្បាប់នៅក្នុងនគរអាក្រូបានឹងតម្រូវឲ្យព្រះនាងចាស់ស្មៀននឹងគឺគាត់ត្រូវយកប្តីនៅក្នុងវ័យ18ឆ្នាំហើយប្តីនោះត្រូវតែជាប្រតិបត្តិដាច់ខាតតែម្ដងហើយដោយសារតែក្មេងប្រុសស្រីដែលអត់ឃ្លានមុននឹងវាដើរមិនប្រយ័ត្នយ៉ាងម៉េចវាក៏បានទៅចូលក្នុងក្បួនរបស់ប្រតិបត្តិនឹងអញ្ចឹងណាហើយប្រតិបត្តិនឹងប្រងនឹងវ័យក្មេងប្រុសស្រីទាំងពីរនាក់នឹងហើយតែសំណាងល្អអាឡាដាំងគេក៏ចេញទៅការពារជាងទៅគេក៏មានដំណោះជាមួយនឹងប្រតិបត្តិនឹងបន្តិចប៉ុន្តែប្រតិបត្តិក៏គាត់បានចូលទៅក្នុងវាំងតន់អត់អាចឲ្យអាឡាដាំងគឺគេធ្វើអ្វីបាននោះទេប៉ុន្តែពេលនោះនៅពេលដែលគាត់បានជួបជាមួយនឹងព្រះនាងចាស់ស្មីនហើយនឹងគាត់ក៏បានរត់ចេញមកខាងក្រៅវិញយ៉ាងលឿនតែម្ដងហើយឃើញតែកាពេកូតខារបស់គាត់ត្រូវបានអាខ្លារបស់ព្រះនាងចាស់ស្មីនខាំនឹងដាច់ដោចអស់ហើយដែលធ្វើឲ្យព្រះបិតានឹងអត់សប្បាយចិត្តទេព្រះបិតាក៏បានទៅនិយាយសួរប្រតិបត្តិត្រីយន្តប្រតិបត្តិត្រីក៏និយាយប្រាប់ថាទ្រង់នឹងអត់ចាប់អារម្មណ៍ជាមួយនឹងប្រតិបត្តិនោះទេហើយទ្រង់អត់ចង់រៀបការដោយការបង្ខំនឹងទេតែព្រះមហាក្សត្រក៏បាននិយាយថាអានឹងវាគឺជាច្បាប់របស់នគរចឹងណាកូនស្រីអាចប្រកែកបានទេបើសិនជាដល់វ័យកូនឯង18ឆ្នាំហើយអត់អាចរកប្តីបាននឹងគឺនគរគេប្រកាសជាវឹកវរហើយច្បាប់នេះគឺគេកំណត់មកអញ្ចឹងហើយដែលធ្វើចាស់ស្មីននឹងក៏អត់សប្បាយចិត្តទេហើយពុកក៏មិនដឹងថាលួងលោមកូនស្រីមិនដែរបានពេលហ្នឹងគាត់ក៏បានចេញមកខាងក្រៅនឹងទៅជួបជាមួយនឹងចាហ្វាចាហ្វាគាត់ក៏បានប្រាប់រឿងរ៉ាវសពគ្រប់ចឹងណាហើយព្រះមហាក្សត្រក៏បាននិយាយថាកូនស្រីនៅតែមិនអាចរកប្រតិបត្តិណាអាចឃុំក្រងបានទេហើយចង់ឲ្យចាហ្វានឹងជួយចាហ្វាក៏និយាយថាអត់អីទេគេនឹងជួយដោះស្រាយបន្តែឡើយនេះគឺគេសុំចិញ្ចៀនពេជ្ររបស់ព្រះមហាក្សត្រសិនមកបងព្រះមហាក្សត្រគឺគាត់និយាយថាគឺក៏អត់ឲ្យទេព្រោះនឹងវាគឺចិញ្ចៀនដូនតារបស់គាត់ចឹងប៉ុន្តែដោយសារតែចាហ្វានគឺវាមានដងពស់វែករបស់វានឹងមានមហិទ្ធិឫទ្ធិអាចសំឡំព្រះមហាក្សត្របានវាក៏បានសំឡំចឹងទៅហើយទ្រង់ក៏បានព្រមមកគល់ចិញ្ចៀនពេជ្រនេះយកមកឲ្យគេគេក៏បានចូលទៅខាងក្នុងបន្ទប់របស់គេជាមួយនឹងអាសត្វសេកនឹងហើយចាហ្វាហើយនឹងសត្វសេករបស់គាត់នឹងក៏បានយកចិញ្ចៀនពេជ្រនឹងទៅដាក់ធ្វើពិធីជាមួយនឹងអាឈើច្រត់ពស់វែកទាំងពីរនឹងហើយក៏មានភ្ជុះមានផ្កោចឹងទៅហើយពេលនឹងគេក៏បានបង្ហាញមេត្តមន្តបង្ហាញធម្មពររបស់គេមកឃើញថាបរិសុទ្ធដែលអាចចូលទៅខាងក្នុងរោងភូមិនឹងបានគឺមានតែអាឡាដាំងតែប៉ុណ្ណោះគាត់ក៏បានចេញបញ្ជាឲ្យគេទៅតាមចាប់អាឡាដាំងយកមកឲ្យគាត់ហើយយើងទៅនិយាយពីចាស់មីនវិញជប់នឹងនាងបានលួចចេញទៅលេងនៅខាងក្រៅវាំងចឹងណាអត់ឲ្យព្រះបិតាដឹងទេហើយអាសត្វខ្លារបស់នាងនឹងក៏គេមិនដឹងធ្វើម៉េចដែរពួកគេគឺជាសត្វខ្លាចឹងអាចចេញទៅខាងក្រៅបានទេហើយចាស់មីនគេអិចសាយទីខាងមែនទែននៅពេលដែលឃើញបរិយាកាសនៅខាងក្រៅព្រះវាំងបើតាមវិទូដោះធំនឹងគេមិនដែរឲ្យនាងនឹងចេញមកខាងក្រៅវាំងបានទេហើយក៏ចៃដន់អីនាងក៏បានឃើញក្មេងស្រីម្នាក់នឹងដែលពេលហ្នឹងគឺនាងលៀនចង់បានផ្លែប៉មនឹងចឹងណាហើយចាស់មីនឃើញចឹងក៏បានទៅយកផ្លែប៉មនឹងមកឲ្យក្មេងស្រីនឹងហើយដើរចេញមកដើរឲ្យលុយគេនោះទេហើយអាឡាដាំងមួយអាប៊ូនឹងពេលហ្នឹងគេកំពុងតែធ្វើសកម្មភាពលួចនៅលើទីផ្សារនឹងគេក៏បានឃើញចាស់មីនចឹងទៅគេមានអារម្មណ៍ថាគេ fall in love នៅលើចាស់មីនហើយគេក៏បានចេញទៅការពារចឹងទៅពួកពេលហ្នឹងអ្នកលក់ផ្លែប៉មបានចាប់ចាស់មីនហើយចាស់មីននិយាយថាចាំចូលទៅក្នុងវាំងវិញនឹងយកលុយឲ្យចឹងណាហើយអ្នកលក់ផ្លែប៉មគឺអត់ព្រមទេអាឡាដាំងគេក៏ចេញទៅការពារចឹងទៅគេសម្ដែងថាអូនស្រីរបស់គេនឹងគឺឈួតទេតាមពិតដែលនាងនិយាយថាខ្លួនឯងនឹងគឺជាកូនរបស់ស្ដេចស៊ុលតង់នឹងគឺស្ដេចស៊ុលតង់នឹងគឺជាស្វាអាប៊ូនឹងឯងហើយបានចាស់មីននឹងនាងគឺជានារីឆ្លាតដែរនាងក៏សម្ដែងជាមួយនឹងអាប៊ូហើយនឹងសាប់ផ្សេងៗចឹងទៅគឺដូចខ្លួនឯងនឹងគឺជាមនុស្សឈួតណាហើយអាប៊ូពេលហ្នឹងយើងដឹងស្រាប់ឯស្វានិស័យរបស់វាគឺពូកែលួចតែម្ដងវាក៏បានលួចយកមាសយកប្រាក់លួចផ្លែប៉មចឹងទៅហើយទាំងអស់គ្នានឹងប្រងនឹងដាច់ចេញក៏ស្រាប់តែអាប៊ូនេះវាធ្វើឲ្យខូចផែនការចឹងទៅបានគេដឹងថាទាំង3នាក់ហ្នឹងគឺជាមនុស្សបោកហើយបានគឺដេញគ្នាទីណាទីណាចឹងទៅទាំង2នាក់ហ្នឹងក៏នាំគ្នារត់ពីមកកន្លែងមកកន្លែងទៅមកកន្លែងចឹងទៅពួកគេក៏អាចរត់បានជោគជ័យហើយធ្វើដំណើរទៅលំនៅឋានរបស់អាលីបាបារបស់យើងពេលហ្នឹង
គេក៏បានសួរទៅចាស់មីនចាស់មីនក៏បាននិយាយថាគេរស់នៅខាងក្នុងវាំងអតាតាមប្រាប់ថាខ្លួនឯងនេះគឺជាភនាងនោះទេហើយគេអត់សូវសប្បាយចិត្តទេព្រោះពួកគេនឹងបង្ខំឲ្យគេរៀបការអញ្ចឹងណាហើយអាឡាដាក៏និយាយថាអត់ទំនងសោះតែម្ដងណាឯកណៈពេលដែលពួកគេកំពុងតែនិយាយគ្នាក៏ស្រាប់តែទាហាននឹងមកតាមចាប់ពួកគេអញ្ចឹងទៅហើយវាយគ្នាមកតង់ពីតង់នោះជាងឃើញណាទីបំផុតទៅទាហានក៏ចាប់បានអាឡាដាហើយចាស់មីនក៏បានបង្ហាញរូបការខ្លួនឯងទៅតាខ្លួនឯងនេះគឺជាភនាងចាស់មីនអញ្ចឹងណាហើយទាហានឃើញអញ្ចឹងក៏គេកោតខ្លាចចាស់មីនដែរប៉ុន្តែគឺគេអត់ព្រមដោះលែងទេពួកគេប្រាប់ថាចាហ្វានឹងឲ្យមកចាប់យកអាឡាដាទៅខាងក្នុងវាំងបានពេលហ្នឹងចាស់មីនក៏បានចូលទៅជួបចាហ្វាវិញទៅចាហ្វាក៏គាត់បានដឹងរឿងហ្នឹងគាត់ក៏និយាយថាគឺគេចាប់អាឡាដាដោយសារតទុះគាត់នឹងបានលួចបង្រត់ភនាងចាស់មីនហ្នឹងចេញពីខាងក្នុងវាំងចាស់មីនក៏និយាយថាគ្រប់យ៉ាងហ្នឹងគឺជាបញ្ហារបស់ខ្លួនឯងនោះទេខ្លួនឯងជាអ្នកលួចចេញនៅខ្លួនឯងប៉ុន្តែចាហ្វាគឺអត់ទេគាត់និយាយថាគឺគាត់នឹងដាក់ទោសប្រហារជីវិតអាឡាដាហ្នឹងដល់ធ្វើចាស់មីនហ្នឹងគឺនាងខឹងយ៉ាងខ្លាំងតែម្ដងហើយហើយកាន់ប្លង់ទៀតមកនៅខាងក្នុងគុកហ្នឹងអាប៊ូហ្នឹងក៏បានចូលមកជួយអាឡាដាហើយគណៈពេលដែលពួកគេហ្នឹងប្រុងរត់ចេញទៅហើយហ្នឹងក៏ស្រាប់តែចាហ្វាហ្នឹងគឺវាបានទៅបន្លំខ្លួនធ្វើជាតាចាស់ម្នាក់អញ្ចឹងណាគេនិយាយរៀបរាប់អំពីអារម្មណ៍ភ្នំអាចារ្យហ្នឹងហើយគេចង់អាឡាដាហ្នឹងចូលទៅយកអាចង្គៀងទឹបនៅខាងក្នុងហ្នឹងហើយពេលដែលយកបានមកហ្នឹងគឺគេនឹងឲ្យមាសមាសប្រាក់អញ្ចឹងទៅពួកពេលហ្នឹងអាឡាដាគឺគេមានក្តីសម័យចង់ខ្លាចទៅជាព្រះអង្គម្ចាស់ដើម្បីអាចមានតំណែងស្នេហាជាមួយនឹងចាស់មីនអញ្ចឹងណាហើយពួកគេហ្នឹងក៏ឌីលជាមួយគ្នាបានចាហ្វាហ្នឹងនាំអាឡាដាមកដល់អាកន្លែងរួមភ្នំអាចារ្យនោះទៅគេក៏បានឲ្យអ្នកទាំងពីរនេះចូលទៅខាងក្នុងហ្នឹងគេប្រាប់ថាកុំឲ្យប៉ះអ្វីតរសោះគឺយកតែចង្គៀងទឹបនោះមកបានហើយប៉ុន្តែនៅពេលដែលចូលទៅដល់ខាងក្នុងហ្នឹងអាប៊ូគឺវាពុះកញ្ចោតតែម្ដងនៅពេលដែលឃើញមាសឃើញប្រាក់ណាតែវាព្យាយាមទប់អារម្មណ៍របស់គេចឹងទៅពេលហ្នឹងគេក៏បានជួបជាមួយនឹងអាកំរាព្រមទឹបហើយកំរាព្រមទឹបនោះហាក់ដូចជាមាននិស័យជាមួយនឹងអ្នកទាំងពីរហ្នឹងគេក៏បានមកប្រស័យតាក់ទងចឹងទៅដល់ទីបំផុតទៅហ្នឹងពួកគេក៏បានចូលរួមក្រុមជាមួយអាឡាដាក៏បានសួរទៅព្រមទឹបនឹងហើយគេដឹងពីទីតាំងអ្នកចង្គៀងហ្នឹងចឹងគេក៏បាននាំអាឡាដានឹងជីលើព្រមទឹបរបស់គេហ្នឹងឆ្វេងស្ដាំឆ្វេងស្ដាំទីបំផុតគេក៏បានចូលទៅដល់អារូងកណ្ដាលមួយទៀតដែលចង្គៀងទឹបនៅខាងលើចឹងណាហើយពេលហ្នឹងគេក៏បានឡើងទៅចុះចង្គៀងទឹបនៅទៅប៉ុន្តែនៅខាងក្រោមនេះគឺមានឆ្មាំមួយហើយនៅក្នុងដៃរបស់ឆ្មាំហ្នឹងគឺវាមានអពេចបោក្រហមដ៏ធំហើយអាប៊ូវាឃើញចឹងនោះគឺវាតក់កហល់ពួកកន្ត្រូលចង់បានតែម្ដងណាវាក៏បានហក់ទៅទាញយកអាក្របពេចនឹងបន្ទប់ឲ្យជាព្រមនោះវាទាញចាប់យ៉ាងណាក៏អត់ឈ្នះអាប៊ូនោះដែរហើយដោយសារតែពេលហ្នឹងអាឡាដាំងវាក៏បានយកចង្គៀងទឹបបានដែរហើយដោយសារតែគេល្មើសវិន័យនៅខាងក្នុងរោងភ្នំនោះគឺគេប៉ះអាវត្ថុឯណាមួយចឹងទៅក៏ធ្វើឲ្យអាធមពលនៅខាងក្នុងរោងភ្នំនោះគឺវាចាប់ផ្ដើមបង្ហាញឥទ្ធិពលរបស់វាតែម្ដងបន្ទប់ភ្នំភ្លួងក៏បានកាត់ឡើងរោងភ្នំនោះក៏បានខ្ទេចខ្ទីចឹងទៅប៉ុន្តែសំណាងល្អឲ្យពេលហ្នឹងព្រមទឹបនឹងក៏អាចជួយសង្គ្រោះអ្នកទាំងពីរនោះហោះចេញមកពីកន្លែងបន្ទប់ភ្នំភ្លើងនោះបានហើយហោះមកដល់អាមាត់ច្រកប្រុងនឹងចេញណាប៉ុន្តែដោយសារតែធមពលនោះវាខ្លាំងទៅខ្លាំងទៅចឹងទៅធ្វើឲ្យព្រមទឹបនោះត្រូវបានថ្មម្ដុំសង្កត់ជាប់ឲ្យអាឡាដាំងនេះគឺគេទៅណាត្រង់មាត់ច្រកនឹងហើយចាហ្វាក៏បានសេចក្ដីថាសូមឲ្យអ្នកឯងនឹងហុចចង្គៀងមកឲ្យគេមកហើយក៏បានហុចទៅប៉ុន្តែនៅពេលដែលហុចបានចង្គៀងហើយចាហ្វានេះគឺវាអត់ព្រមជួយសង្គ្រោះអាឡាដាំងនេះវាបែរជារុញទម្លាក់អាឡាដាំងទៅខាងក្រោមអញ្ចឹងណាហើយពេលហ្នឹងអាស្វាជាយាមតែបតបតែបតបចឹងទៅទីបំផុតទៅស្វានេះក៏វាបានធ្លាក់ទៅជាមួយនឹងអាឡាដាំងនៅខាងក្នុងរូងភ្នំនឹងហើយរូងភ្នំក៏វាបិទជារៀងរហូតប៉ុន្តែចាហ្វាគឺវាយកចង្គៀងនឹងអត់បាននៅទេអ្នកទាំងបីនៅខាងក្នុងរូងភ្នំនោះវិញគឺគេហៃឆាឡោតែម្ដងណាប៉ុន្តែពេលហ្នឹងអាប៊ូវាក៏បានប្រាប់ទៅថាឥឡូវខ្ញុំលួចចង្គៀងទឹបនឹងបានហើយហើយអាឡាដាំងគេក៏យកចង្គៀងនឹងមកមើលដោយសារតែគេដោះចង្គៀងនឹងចុះឡើងចឡាយចឹងទៅក៏ស្រាប់តែជញានេះវាចេញមកពេលដែលជញាចេញមកហ្នឹងគេក៏បានប្រាប់ពីរឿងរ៉ាវសពគ្រប់តែម្ដងថាគេនឹងគឺជាមនុស្សដ៏អស្ចារ្យគឺជាអរិយដែលទៅក្នុងចង្គៀងនឹងរយៈពេល 1,000 ឆ្នាំហើយគេនឹងក៏ជាមិត្តភក្តិជាមួយនឹងអាព្រំទឹបនឹងដែរហើយគេក៏បានប្រាប់រឿងរ៉ាវសពគ្រប់ទៅថានៅពេលដែលគេខ្លាចទៅជាកូនចៅរបស់នរណាម្នាក់នឹងម្នាក់នោះគឺមានសិទ្ធិសុំគេអញ្ចឹងណាប៉ុន្តែគឺក៏គេមានលក្ខខណ្ឌចំនួន3ដែរទី1គឺគេអាចធ្វើឲ្យមនុស្សពីរនាក់នឹងស្រឡាញ់គ្នាបានទេទី2គឺគេអាចសម្លាប់មនុស្សបានហើយនឹងទី3ក៏គេអាចធ្វើឲ្យមនុស្សស្លាប់នឹងរស់ឡើងវិញដែរប៉ុន្តែពេលនឹងអាឡាដាំងនឹងគឺវាមិនជឿទាំងស្រុងទេបើទៅបើជាជឿញៀនគឺគាត់ព្យាយាមសម្ដែងលក្ខណៈដែលយើងគ្រប់មើលរឿងមនុស្សហើយហើយសម្ដែងដែលវីលស្មីតនឹងគឺគាត់រំច្រៀងគឺគាត់បង្ហាញអតិពលរបស់គាត់យ៉ាងណាក៏ដោយចឹងទៅគាត់ក៏និយាយថាខ្ញុំមិនជឿថាអ្នកឯងនឹងប៉កែណាស់ណាទេបើសិនជាយើងប៉កែមែនណាមែនយើងជាប់នៅខាងក្នុងរោងព្រំនឹងទេដែលធ្វើជឿញៀនគឺគាត់ចង់បង្ហាញមហិទ្ធិឫទ្ធថាគាត់ពិតជាប៉កែមែនចឹងគាត់ក៏បានចាប់យកកំរាលព្រំហើយនឹងអាឡាដាំងហើយអ្នកពូនោះអស់ចេញមកខាងក្រៅបានទៅពេលមកដល់ខាងក្រៅបានយើងដឹងថាទាំងអស់គ្នានឹងគឺចាញ់ល្បិចអាឡាដាំងតែប៉ុណ្ណោះព្រោះពេលនឹងជឿញៀននិយាយថាគឺគេបានសម្រេចបំណងបត្នាទី1តែអាឡាដាំងនិយាយថាតើអយុតាមពិតអ្នកឯងនឹងចាញ់បោកខ្ញុំនាំខ្ញុំចេញមកខាងក្រៅនឹងទេហើយបានពេលនឹងគេសួរទៅតើអញ្ចឹងអ្នកឯងចង់បានបំណងបត្នាឲ្យគេអាឡាដាំងគាត់ក៏ព្យាយាមគិតបន្តិចបន្តួចចឹងទៅហើយបំណងបត្នារបស់គាត់នឹងគឺគាត់ចង់ឲ្យជឿញៀននឹងគឺគាត់មានសេរីភាពចឹងព្រោះពេលនឹងគឺគាត់សួរទៅជឿញៀនទៅតើអ្វីគឺជាបំណងបត្នារបស់អ្នកឯងហើយជឿញៀនគាត់និយាយថាមិនដែលមានមេណានឹងមកសួរគាត់អញ្ចឹងនៅទេហើយគាត់ក៏និយាយថាបំណងបត្នារបស់គាត់គឺគាត់អត់ចង់នៅក្នុងចង្គៀងនឹងទេអាឡាដាំងក៏និយាយថាអូខេល្អណាស់អញ្ចឹងនៅពេលដែលគេសម្រេចបានបំណងបត្នាទី2របស់គេហើយអាបំណងបត្នាទី3គឺគេនឹងដោះលែងឲ្យជឿញៀននឹងមានសេរីភាពឲ្យជឿញៀនសប្បាយចិត្តមែនទែនបានពេលហ្នឹងអាឡាដាំងក៏គាត់នឹកឃើញពីបំណងបត្នារបស់គាត់ហ្នឹងគឺគាត់ចង់ខ្លាចទៅជាប្រតិបត្តិអញ្ចឹងណាហើយជឿញៀនក៏បានរៀបចំខ្លួនសពគ្រប់តែម្ដងឲ្យអាឡាដាំងនឹងខ្លាចទៅជាប្រតិបត្តិអាលីបាបាដោយអាប៊ូនគេខ្លាចទៅជាសត្វដំរីហើយបានទាំងអស់គ្នានឹងគឺគេធ្វើពិធីរំច្រៀងរំរើយយើងមើលឃើញទៅអកថឹកខ្លាំងខ្លាមែនទែនតែម្ដងណាធ្វើដំណើរចូលទៅខាងក្នុងប្រតិវេងចំណែកចាស់មីនវិញគឺនាងអត់សប្បាយចិត្តទេព្រះបិតាក៏បានចូលទៅសួរថាមានរឿងរ៉ាវអីនាងក៏បានរៀបរាប់ដល់រឿងថាចាហ្វាហ្នឹងគឺគាត់បានកាត់អ្នកទោសដោយខ្លួនឯងអញ្ចឹងណាស្ដេចចុតតង់និយាយថាអត់អីទុកឲ្យព្រះបិតាទៅដោះស្រាយគាត់ក៏បានស្ដីឲ្យចាហ្វាអញ្ចឹងទៅចាហ្វាក៏ថាអូ
ូខេលើក្រោយគឺគាត់នឹងអត់បង្កបញ្ហាទាំងអស់ហ្នឹងកើតឡើងនោះទេហើយចាស់មីននិយាយហើយហ្នឹងនាងក៏ចូលទៅខាងក្នុងបន្ទប់ហើយស្ដេចស៊ូលតាន់តែនិយាយរឿងតាក់ទងទៅនឹងព្រះរាជបុត្រាដែលត្រូវក្រុងរាជនេះជាបន្តទៀតហើយដោយសារតាចាហ្វានគឺវាខឹងជាមួយនឹងស៊ូលតាន់ហើយនឹងព្រះរាជបុត្រីខ្លួនឯងចឹងក៏ស្រាប់តែអាសាទសេនវាសឹកចេះកំណត់ថាហេតុអីក៏លោកមិនព្រមរៀបអភិសាយជាមួយនឹងចាស់មីននៃខ្លួនឯងចឹងណាចាហ្វាក៏គេនឹកឃើញថាអូខេកំណត់ល្អមែនតើបានគាត់ហ្នឹងទៅតាក់តែងច្បាប់ទៅតាក់តែងអីឡើងច្រើនតែម្ដងហើយយកមកជួបជាមួយនឹងស្ដេចស៊ូលតាន់និយាយថាបើសិនជាចាស់មីននឹងអាចរកព្រះរាជបុត្រណាមួយនឹងអាចមករៀបការជាមួយខ្លួនបាននោះទេអញ្ចឹងអ្នកដែលអាចរៀបការជាមួយនឹងនាងបាននឹងអាចឲ្យព្រះមហាក្សត្រនឹងជ្រើសរើសឲ្យតែម្ដងទៅហើយគួរតែគេនឹងដែលជា advisor នៅក្នុងព្រះរាជវាំងនោះតែម្ដងទីប្រឹក្សាណាហើយពេលនេះតាបិតានឹងក៏គាត់មិនតន់ឯកភាពទាំងស្រុងដែរព្រោះគាត់ដឹងថាតានឹងវាចាស់ហើយណាគាត់ក៏មិនចង់ឲ្យកូនស្រីរបស់គាត់ទៅបានជាមួយនឹងតានឹងដែរបើទោះបីជាចាហ្វានឹងវាព្យាយាមយកអាដងវានឹងដាក់តាមសំណុំយ៉ាងណាគឺព្រះមហាក្សត្រនឹងគឺអត់ក៏ឯកភាពទេព្រោះចៃដន្យនៅពេលនោះអាលីបាបានគេបាននាំតបគេនឹងចូលមកដល់ខាងក្នុងនឹងអកថកចងឲ្យព្រះមហាក្សត្រក៏បានចេញទៅខាងក្រៅនឹង exciting ខ្លាំងមែនទែនព្រមទាំងចាស់មីនផងដែរទីបំផុតទៅនឹងអាឡាដាំងគេក៏បានចូលមកដល់ខាងក្នុងព្រះរាជវាំងដែលជីព្រមរបស់គេឲ្យព្រះមហាក្សត្រគឺចឹងគឺត្រង់ exciting ខ្លាំងមែនទែនហើយត្រង់ក៏បានឡើងជីលើអាកំរាព្រមនោះទៅហោះចុះហោះឡើងចំណែកឯចាហ្វាជាមួយនឹងអាឡាដាំងវិញគេព្យាយាមនិយាយប្រស័យតាក់ទងគ្នាចឹងណាគេសួរតើតាអ្នកឯងនឹងជាព្រះរាជបុត្រនៃនគរណាអាលីបាបាហ្នឹងក៏គាត់ក៏ហក់គេទៅថាគាត់ជាព្រះរាជបុត្រនៅនគរវិរៈនសីនគរអិតកាសិលាចឹងទៅហើយពេលហ្នឹងពេលនឹងនិយាយចុះនិយាយឡើងចឹងទៅក៏ព្រះមហាក្សត្រជីព្រមរួចរាល់ហើយទាំង3អ្នកក៏គេពិចារណាចាហ្វានឹងនិយាយថាប្រជាសិនប្រហែលជាអត់ចូលចិត្តអាលីបាបានឹងទេប៉ុន្តែដាច់សុតាំងនិយាយថាអាចនឹងចូលចិត្តហើយអាលីបាបាក៏គាត់និយាយថាគាត់នឹងក៏អាចធ្វើឲ្យចាស់មីននឹងចូលចិត្តដែរហើយដោយសារទាំង3អ្នកនឹងប្រកែកគ្នាទៅលើអារម្មណ៍របស់ចាស់មីនចឹងដល់ពេលដែលនាងបានឮរឿងរ៉ាវទៅអននាងក៏ចេញមកស្ដីនៅទាំង3នឹងទៅប្រាប់ថាខ្ញុំមិនមែនជាតំណែងឲ្យទាំងអស់គ្នានឹងមកតថ្លៃចង់បានខ្ញុំឬក៏ត្រូវតែយកខ្ញុំដែរបើមិនជាខ្ញុំអត់ស្រឡាញ់នឹងអាមួយណាក៏ខ្ញុំអត់យកដែរហើយនេះក៏បានរត់ចូលទៅខាងក្នុងបាត់ទៅកាន់អាប្លង់ទៀតមកអាលីបាបាជិញញីហើយនឹងអាប៊ូគេនឹងគឺគេអង្គុយនៅខាងក្រោយចឹងណាគេនឹកស្មានថាមិនដឹងថាធ្វើយ៉ាងណាអាចយកចិត្តឲ្យចាស់មីននឹងបានទេជិញញីក៏និយាយរៀបរាប់ប្រាប់ចឹងទៅថាមានតែឲ្យអាឡាដាំងបង្ហាញចិត្តពិតទៅថាខ្លួនឯងនឹងគឺជាអាឡាដាំងនឹងកំពូលចៅនឹងផ្សារនឹងចឹងទៅប្រកាសជាចាស់មីននឹងទទួលយកបានតែអាឡាដាំងនិយាយថាតើយូអាណាទៅប្រាប់គេថាយើងគឺជាចៅហើយគេព្រីនសេសគេមិនមកស្រឡាញ់យើងចឹងណាដែលសារតអស់ជ្រើសចឹងទៅអាលីបាបាគេក៏បានជីកព្រំទៅញ៉ែព្រីនសេសនឹងនៅកដាទ្រីនឹងតែម្ដងគេក៏បាននិយាយប្រស័យតាក់ទងគ្នាចលាចលាចាស់មីនក៏បាននិយាយថាខ្ញុំដូចជាប្រហែលមុខអ្នកឯងប៉ុន្តែអាលីបាបានឹងគេព្យាយាមលាក់អត្តសញ្ញាណរបស់គេចឹងណាហើយដោយសារតែនិយាយទៅនិយាយមកនឹងចាស់មីនបានដេញគេចេញពីក្នុងបន្ទប់នោះមកវិញគេក៏ព្រមនិយាយលក្ខណៈអភិសាដែលធ្វើឲ្យចាស់មីននឹងរៀងសบายចិត្តចឹងណាថាគេគោរពសិទ្ធឲ្យចាស់មីនឲ្យដល់ចាស់មីនចង់បានអីប្រាប់គេមកគេនឹងបំពេញគ្រប់សពបែបយ៉ាងតែម្ដងហើយទៅបីជានិយាយចឹងចាស់មីនក៏ថាឥឡូវខ្ញុំចង់ឲ្យអ្នកឯងនឹងចេញពីបន្ទប់របស់ខ្ញុំហើយគេក៏បានចេញទៅហក់ពីលើនោះមកប៉ុន្តែពេលនេះគឺគេអត់ធ្លាក់ទេព្រោះមានព្រមរបស់គេហើយបានគេនិយាយថាឥឡូវចាស់មីនឯងចង់ទៅមើលពិភពខាងក្រៅអស់ A whole new world, a fantasticThe point of you there's a I mean ភ្លេចប្រោបាត់ហើយហ្នឹងអាបាត់ហ្នឹងចឹងណាហើយចាស់មីនក៏គេសប្បាយចិត្តដែរគេឡើងលើព្រមនោះទៅព្រោះគេអេសាយទីងខ្លាំងមែនទែនទាំងពីរនាក់ហ្នឹងគេជិះមើលទស្សនភាពហ្នឹងទៅអមដាក់បាត់ចម្រៀងអូហូញូវើហ្នឹងហើយរឿងតុកតាហ្នឹងគឺពិតជាស្រស់ស្អាតជាងរឿងមនុស្សទៀនចឹងបានពេលហ្នឹងដល់ពេលដែលគេចេញរឿងមនុស្សមកហ្នឹងរៀងគ្រីកតិចទៅលើមូតឬក៏អារុខភាពដែលបង្ហាញមកចឹងណាហើយគេជិះពីទីតាំងមួយទៅទីតាំងមួយពីទីតាំងមួយទៅទីតាំងមួយប្រាសាទអីធំធំមានទៅលោកទៅទីបំផុតទៅគេច្រៀងចម្រៀងនឹងចាប់គេក៏បានមានអារម្មណ៍រៀងស្និទ្ធស្នាលជាមួយគ្នាដែរគេទៅចុះចតនៅនគររបស់ស្ដេចចិនតែពេលហ្នឹងគឺគេទៅទៅលោកមងសារួចរាល់ទៅទាំងពីរនាក់ហ្នឹងក៏អង្គុយលើដបូនឹងទៅហើយរៀបរាប់ពីអនុស្សាវរីយ៍ចលាចលាតែចាស់មីនគឺនាងដឹងថាមួយហ្នឹងគឺជាអាលីបាបាដែលនាងបានជួបនៅមសាណៃព្រោះនាងនិយាយទៅដល់អាប៊ូចឹងទៅក៏ស្រាប់តែអាឡាដាំងហ្នឹងគឺគេផ្លត់មាត់ចឹងណាថាអាប៊ូនឹងទីហាត់បានយកមកទេប៉ុន្តែពេលហ្នឹងរឿងដែលអាក្រក់ហ្នឹងវាក៏វាខ្លាចទៅជាល្អអាលីបាបាគឺគេព្រមទទួលស្គាល់ថាខ្លួនឯងហ្នឹងគឺជាអាឡាដាំងមែនប៉ុន្តែតាមពិតហ្នឹងគេក៏ជាព្រះអង្គម្ចាស់ដែរដោយសារតែគេធុញនៅក្នុងជីវិតក្នុងព្រះរាជវាំងហ្នឹងហើយបានគេចេញទៅខាងក្រៅបន្លំខ្លួនហ្នឹងដូចជាចាស់មីនដែរហើយដែលធ្វើចាស់មីនគឺនាងសប្បាយចិត្តមែនតើព្រោះមនុស្សប្រុសដែលនាងស្រឡាញ់ហ្នឹងគេក៏ជាព្រះរាជបុត្រនឹងដែរហើយគេក៏ចាប់ផ្ដើមមនុស្សចេតនាស្នេហាជាមួយគ្នាហើយនៅពេលដែលគេជូនចាស់មីនទៅខាងក្នុងបន្ទប់រួចរាល់ហ្នឹងគេក៏ត្រូវបានចាហ្វាហ្នឹងចាប់ហើយពេលហ្នឹងធានគឺគេចាប់ជាមួយកោអាឡាដាំងតែម្ដងណាហើយជានិយាយវានៅខាងក្នុងចង្កៀងចឹងអាចជួយអាឡាដាំងបាននោះទេហើយគេក៏ត្រូវបានចងទម្លាក់ទៅខាងក្នុងទឹកតែសំណាងល្អហើយសារថាចង្កៀងទឹកនោះវានៅក្នុងអាមួករបស់គេពេលហ្នឹងក៏ស្រាប់តែដៃរបស់គេហ្នឹងគេបានប៉ះជាមួយនឹងចង្កៀងចឹងណាហើយជានិយាយហ្នឹងគេក៏បានចេញមកខាងក្រៅហើយដោយសារតែគេហ្នឹងព្យាយាមជួយសង្គ្រោះអាឡាដាំងហ្នឹងចេញទៅខាងលើវិញចឹងទៅចឹងក៏គេសន្មតទៅថាបំណងមត្រាទី2របស់អាឡាដាំងហ្នឹងគឺឲ្យជួយសង្គ្រោះគេចេញពីខាងក្នុងទឹកហ្នឹងហើយគេក៏បានជួយសង្គ្រោះអាឡាដាំងហ្នឹងបានសម្រេចចឹងគឺគេប្រាបំណងមត្រាហ្នឹងអស់ពីហើយហើយពេលហ្នឹងចាហ្វាគឺគេគិតថាបើគ្រប់យ៉ាងរបស់គេប្រកាសជាអាចទទួលបានជោគជ័យចឹងណាគេទៅបង្ខំឲ្យស្ដេចស៊ូលតាន់ក៏ដូចជាព្រះនាងចាស់មីនហ្នឹងបង្ខំឲ្យរៀបការជាមួយនឹងគេតែម្ដងទៅប៉ុន្តែពេលហ្នឹងក៏ស្រាប់តែអាឡាដាំងហ្នឹងគាត់បានបង្ហាញខ្លួនឲ្យទៅតតល់ជាមួយនឹងអ្នកទាំងពីរហ្នឹងទៅបើទោះបីជាពេលហ្នឹងអាចាហ្វានវាព្យាយាមប្រើអាចើច្រត់ពោះវែករបស់វាឲ្យដោយសារតែអាឡាដាំងដឹងថាអាហ្នឹងគឺជាឈើច្រត់ឲ
បន្លំអញ្ចឹងទៅវាក៏បានទៅចាប់យកជួយច្រត់ហ្នឹងវាយទៅលើអត់បែកបាក់តិចតិចអញ្ចឹងទៅបានស្ដេចស៊ូលតង់ដឹងថាចាហ្វាហ្នឹងគឺជាជនក្បត់ត្រង់ក្បាលបញ្ជាទាហានហ្នឹងឲ្យចាប់ចាហ្វាទៅប៉ុន្តែអាប៉ែកហ្នឹងគឺនៅតែអាចរត់គេខ្លួនបាននោះទេស៊ូលតង់ក៏អញ្ចឹងគឺគាត់សប្បាយចិត្តមែនតើព្រោះគាត់អាចរកបានប្រិយសន្និសាមួយសម្រាប់ប្រិយបុត្រីរបស់គាត់អញ្ចឹងណាហើយគិតថាអាឡាដានហ្នឹងគឺគេស័ក្តិសមខ្លាចជាស៊ូលតង់ជំនួសគាត់ខ្លាំងមែនតើហើយដោយសារតែរឿងដែលថាអាឡាដានគេត្រូវខ្លាចទៅជាស្ដេចស៊ូលតង់ហ្នឹងឲ្យធ្វើគេហ្នឹងអត់សប្បាយចិត្តនោះទេគេក៏បានទៅអង្គុយគិតពិចារណានៅខាងក្នុងបន្ទប់របស់គេទៅព្រោះគេអាចលាក់អត្តសញ្ញាណរបស់គេហ្នឹងបានតទៅទៀតទៅទេហើយចំណែកជាញាវិញគេក៏បានចេញពីខាងក្នុងចង្កៀងរបស់គេមកសុំឲ្យអាឡាដានហ្នឹងសម្ដែងបំណងប្រាថ្នាទី3ដោះលែងគេមានសេរីភាពទៅតាអាឡាដាននិយាយថាគេអាចធ្វើអញ្ចឹងបានទេព្រោះបើសិនជាគេអត់មានជាញានៅខាងក្នុងខ្លួនឬក៏ក្បែរខ្លួនទេគេក៏ខ្លាចទៅជាអាឡាដានក្មេងមហាចៅនៅកណ្ដាលផ្សារហ្នឹងឯងដែលធ្វើជាញាហ្នឹងគឺគាត់គិតថាអាឡាដានហ្នឹងគឺដូចជា Master ផ្សេងៗជាងឯងគឺគ្រាន់តែនិយាយអីហ្នឹងឲ្យរួចតែពីមាត់អត់បានជួយគេអញ្ចឹងគេអន់ចិត្តគេក៏ជួយទៅខាងក្នុងជាញាវិញទៅហើយទន្ទឹមនៅនឹងដែរអាប៊ូក៏ដូចជាកំរាព្រំហ្នឹងគេក៏អន់ចិត្តជាមួយនឹងអាឡាដានដែរហើយដលៃចាហ្វាហើយនឹងកូនចៅរសេករបស់គាត់វិញហ្នឹងអាសេហ្នឹងគឺគេបានសឹកចេះកំណត់ថាហេតុអីក៏យើងមិនព្រមទៅលួចយកចង្គៀងទឹបនោះមកព្រោះពេលហ្នឹងចាហ្វាវាដឹងហើយតាមពិតអាលីបាបានគឺជាអាឡាដានមហាចៅនៅកណ្ដាលផ្សារនោះទេគាត់ក៏បានប្រាអាសត្វសេហ្នឹងមកបន្លំខ្លួនលួចចង្គៀងនឹងអាសត្វសេហ្នឹងវាក៏បានបន្លំខ្លួនធ្វើជាសម្លេងរបស់ចាស្មីនហ្នឹងហើយអាឡាដានចេញទៅខាងក្រៅហើយគេក៏បានចូលទៅខាងក្នុងបន្ទប់ហ្នឹងលួចយកចង្គៀងបានសម្រេចដាច់សុលតាំងវិញគឺគាត់កំពុងតែធ្វើពិធីប្រកាសប្រាប្រជាពលរដ្ឋនៅក្នុងនគរអញ្ចឹងណាថាគាត់រកបានប្រិយសនសាយដែលជាអាលីបាបានឹងឯងអាលីបាបានគឺគាត់បានបង្ហាញខ្លួនចឹងទៅចាស្មីនក៏សប្បាយចិត្តនោះដែរតែពេលហ្នឹងគឺចាហ្វាគឺគេអាចយកចង្គៀងទឹបនឹងបានហើយគេក៏បានហៅជាញាចេញមកខាងក្រៅចឹងទៅប៉ុន្តែយ៉ាងដល់ស្រាប់តែអាមួយហ្នឹងគឺវាមានសណ្ដានកាយសាហាវកោកៅតែម្ដងវាបានបង្ខំឲ្យជាញាហ្នឹងធ្វើឲ្យគេហ្នឹងក្លាយទៅជាមនុស្សដែលមានធម៌ពលដ៏អស្ចារ្យនៅនគរអាក្រូបានអញ្ចឹងណាហើយពេលហ្នឹងទិដ្ឋភាពនគរហ្នឹងក៏ក្លាយទៅជាខ្មៅខ្មួខ្មាញ់ដូចជាពិភពបិសាចឹងទៅហើយគេក៏បានចាប់លោកយកនគរហ្នឹងហោះចេញពីដីតែម្ដងប្រងបំផ្លាញនគរហ្នឹងចោលហើយគេក៏បានប្រយុទ្ធគ្នាជាមួយនឹងអាឡាដាំងជាមួយនឹងស្ដេចស៊ូលតាំងហើយក៏គាត់បានបង្ហាញខ្លួនទៅថាមួយហ្នឹងមិនមែនជាប្រជាបតអាលីបាបាទេគេគឺជាអាឡាដាំងតែប៉ុណ្ណោះហើយគាត់ហ្នឹងក៏បានក្លាយទៅជាស្ដេចគ្រប់គ្រងនៅស៊ូលតាំងហ្នឹងហើយចុងក្រោយគេក៏បានចាប់យកអាលីបាបាបោះចេញទៅខាងក្រៅជាមួយនឹងអាប៊ូហើយនឹងកំរាមព្រមរបស់គេប៉ុន្តែគឺគេអត់ស្លាប់នោះទេគឺគេអាចត្រឡប់ចូលមកដោះស្រាយបញ្ហានៅទីតាំងវិញបានអញ្ចឹងណាហើយចំណែកចាស់មីននិងបៃតាវិញត្រូវបានចាហ្វានគេចាប់ចូលទៅខាងក្នុងព្រះនគរហើយគេនឹងបានក្លាយទៅជាស្ដេចដែលឲ្យចាស់មីនធ្វើជាស្រីបម្រើខ្លួនឯងអញ្ចឹងប៉ុន្តែទាំងពីរនាក់ហ្នឹងគឺអត់ត្រូវរើនឹងគ្នានោះទេអាឡាដាំងគេក៏បានហោះមកដល់នគរហ្នឹងទៅគេប្រុងធ្វើដំណើរទៅយកអាចង្គៀងទឹបហ្នឹងហើយពេលហ្នឹងចាហ្វាគឺគេកំពុងតែញ៉ាយយ៉ងជាមួយនឹងចាស់មីនហើយចាស់មីនគឺនឹងអត់ព្រមដាច់ខាតតែម្ដងហើយដោយសារតែឃើញអាឡាដាំងអញ្ចឹងទៅនាងដឹងថាអាឡាដាំងគឺគេនឹងមកចូលលួចចង្គៀងទឹបហ្នឹងនាងក៏ព្រមសម្ដែងថាខ្លួនឯងហ្នឹងឆ្លងជាមួយនឹងចាហ្វាអញ្ចឹងណាចំណែកអាសត្វសេហ្នឹងពេលហ្នឹងគឺគេកំពុងតែសប្បាយរីករាយហ៎ស៊ីចុកហឹកបុកតាពីហ្នឹងគឺគេដេកបាត់ភ្នែកបាត់ហើយហើយទន្ទឹមនឹងហ្នឹងដែរអាឡាដាំងគឺគេដើរតិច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 នឹងមកប៉ុន្តែដោយសារតែអាសត្វសេហ្នឹងវាភ្ញាក់អញ្ចឹងទៅក៏វាបានស្រែកឆោឡាវអញ្ចឹងទៅធ្វើឲ្យអាឡាដាំងអត់អាចយកចង្គៀងទឹបនៅបានទេហើយពេលហ្នឹងចាហ្វាហ្នឹងគឺគាត់បានធ្វើឲ្យចាស់មីនហ្នឹងទៅជាប់នៅក្នុងអាបំពង់ដែលយើងដាក់អាតនិចនីលការដែលវាធ្លាក់ដីខ្សាច់មកអញ្ចឹងណាហើយធ្វើនាងហ្នឹងខ្លាចទៅជិតតូចហើយស្ដាច់ហ្នឹងធ្វើឲ្យខ្លាចទៅជាដាច់ខ្លោនអញ្ចឹងទៅហើយចំណាយឯកំរាព្រំនេះវាព្យាយាមមកជួយសង្គ្រោះដែរប៉ុន្តែក៏ត្រូវបានគេជប់ឲ្យខ្លាចទៅជាអំបោះចំណាយអាប៊ូវិញក៏ត្រូវបានគេជប់ឲ្យខ្លាចទៅជាវ៉ាថយផ្លេអញ្ចឹងទៅហើយចាំមានពីណាគេហ្នឹងអាចជួយអាលីបាបាបានទៅចំណាយជាញាវិញគឺគាត់មិនមែនជាកូនចៅរបស់អាលីបាបាទេអញ្ចឹងគឺគាត់បានត្រឹមតែឈរមើលតែប៉ុណ្ណោះអាលីបាបាក៏គាត់បានប្រយុទ្ធតតាំងជាមួយនឹងចាហ្វាអញ្ចឹងទៅហើយប្រយុទ្ធទៅប្រយុទ្ធមកហ្នឹងចាហ្វាគេក៏បានធ្វើឲ្យខ្លួនរបស់គេហ្នឹងខ្លាចទៅជាស្ដេចបិសាចពោះវែកយ៉ាងធំតែម្ដងណាហើយគេរុំខ្លួនអាឡាដាំងអញ្ចឹងទៅអាឡាដាំងគឺអត់មានលទ្ធភាពអាចដោះស្រាយបញ្ហាទាំងអស់ហ្នឹងបានទេហើយពេលហ្នឹងដោយសារតែគេឆ្លាតដែរគឺគេគិតថាមានវិធីក្នុងការដោះស្រាយរឿងហ្នឹងអញ្ចឹងពួកពេលហ្នឹងគេបានឃើញជាញាគេក៏បាននិយាយទៅដល់តាក់តងនឹងជាញាអញ្ចឹងទៅគេថាឯងហ្នឹងគឺពិតជាមានធម៌ពលកម្លាំងអស្ចារ្យខ្លាំងមែនទែនទេប៉ុន្តែឯងគឺបានតម្លាងធម៌ពលទាំងអស់ហ្នឹងបានមកពីជាញានោះទេអញ្ចឹងឯងគឺជាអ្នកដែលមានអំណាចនឹងធម៌ពលហ្នឹងលំដាប់ទី2ចាញ់ជាញានោះទេហើយដោយសារតែអាចារ្យហ្វាស្ដាច់ពូវាស្ដាប់មកទៅតម្ដងអញ្ចឹងទៅហើយវាគឺជាមនុស្សលោភលន់ហើយវានៅសំបំណងបំណាររបស់វាមួយទៀតវាក៏បានស្រែកថាអូខេអ្នកឯងនិយាយហ្នឹងគឺពិតជាត្រឹមត្រូវហើយអញ្ចឹងគាត់ក៏បានស្រែកប្រាប់ជាញាថាសូមឲ្យគាត់ហ្នឹងខ្លាចទៅជាអ្នកដែលមានធម៌ពលអំណាចលំដាប់ទី1លើពិភពលោកតែម្ដងណាជាញាក៏គាត់បានធ្វើរឿងរ៉ាវទាំងអស់ហ្នឹងឲ្យខ្លាចទៅជាការពិតទៅហើយពេលហ្នឹងយើងក៏ឃើញមេឃពពកខ្មៅដេដាច់ហើយតាហ្នឹងក៏បានខ្លាចទៅជាអ្នកដែលមានអំណាចធម៌ពលលំដាប់ទី1ហ្នឹងវាច្បាស់នៅដៃទាំងសងខាងហ្នឹងទៅហើយរូបរាងកាយរបស់គាត់ហ្នឹងស្តៀងនឹងជាញាដែរគាត់ថាតាហ្នឹងគឺជាពណ៌ខ្មៅចឹងទៅពេលហ្នឹងក៏យើងឃើញមានចង្គៀងមួយដែលចង្គៀងហ្នឹងឯងគឺតំណាងឲ្យធម៌ពលឬក៏កម្លាំងអំណាចរបស់អបិជាញាគាត់ថាវាដូរមកពណ៌ខ្មៅចឹងណាហើយនៅពេលដែលគាត់ហ្នឹងបានខ្លាចទៅជារូបរាងចឹងហើយអាឡាដាំងក៏បានបើកចង្គៀងទឹបហ្នឹងប្រមោយកអាតាហ្នឹងមកខាងក្នុងនោះជាមួយនឹងសត្វសេរបស់គាត់ហ្នឹងទៅបានពេលហ្នឹងតាហ្នឹងក៏ដឹងថាគឺគាត់ចាញ់ល្បិចហ្នឹងហើយហើយព្រោះគាត់ទទួលយកតំណែងរបស់ជាញាអញ្ចឹងជាញាគេមានសេរីភាពដែលខ្លាចទៅជាអរិយនៅខាងក្នុងចង្គៀងហ្នឹងតទៅទៀតគេក៏បានជួយសង្គ្រោះពួកម៉ាក់ហើយនៅសង្សាររបស់គេក៏ដូចជាព្រះបិតារបស់គេហ្នឹងចេញពីទុកទោសទាំងអស់នៅមកទាំងអស់គ្នាហ្នឹងក៏ត្រឡប់មកដូចដើមវិញដែរទីបំផុតទៅហ្នឹងគេក៏បានយល់ព្រមដោះលែងឲ្យបែកជាញាហ្នឹងគាត់មានសេរីភាពជារៀងរហូតដល់ជាញាគាត់សប្បាយចិត្តមែនតើគាត់និយាយថាគឺគាត់នឹងចងចាំអាលីបាបានៅក្នុងបេះដូងរបស់គាត់ហ្នឹងជារៀងរហូតហើយពួកគ
េនឹងក៏បានលាគ្នាចេញពីទីតាំងនោះមកធ្វើដំណើររស់នៅក្នុងភាពសេរីភាពរបស់ពួកគេនឹងរៀងរៀងខ្លួនទៅចំណែកចាហ្វាវិញគេក៏ត្រូវបានជាញីនឹងបោះជំគៀងរបស់គាត់នឹងទៅតំបន់វាលខ្សាច់ណាឆាជាទៅដើម្បីកំឲ្យមកពាក់ព័ន្ធជាមួយមនុស្សទៀតកាន់អប្លង់ទៅមកអាឡាដាំងជាមួយនឹងចាស់ស្មីនគឺគេជិះកំរាលព្រមសារសងសក្តីស្នេហាគេពោពេញដោយភាពរ៉ូមែនទិកនាពេលកណ្ដាលរាត្រីនឹងឲ្យរឿងអាឡាដាំងនៅវគ្គទី1នេះគេចាប់ដោយសង្ខេបតែប៉ុណ្ណឹងទៅរឿងនឹងគឺមានវគ្គទី2និងវគ្គទី3ហើយមានសម្រាប់អ្នកនរគ្នាស្ដាប់ជាបន្តបន្ទាប់ជាចុងក្រោយបើសិនជាអេដមីននិយាយទៅវាលួខ្វះខាតត្រមការណាមួយកុំបកាយប្រកាន់អីលើពីនោះទៀតកុំភ្លេចចុច Subscribe និងដាក់រូបគណនឹងឲ្យប៉ុស្តិ៍ពេលត្រកាត់ជម្រាបលាបាយបាយ